អរុណសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅពេលព្រឹកនេះយាយមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកំសាន្តលេងសម្រាប់ថ្ងៃទី5ខែ4 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដូចគ្នាតាមមុននឹងនិយាយសបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ like ជាវ Subscribe ឬកណ្ដឹងឲ្យ Channel យាយម្នាក់មួយផងមុនណាចាឬក៏ចង់បានតម្រុយតាមម៉ោងចាកុំភ្លេចចុចមើល link ដែលយាយដាក់នៅលើ comment ហ្នឹងណាបងអូនចាចូលមើល comment នៅក្រោមតម្រុយហ្នឹងទៅឃើញ link យាយដាក់នៅក្រោមតម្រុយអីពុកម៉ែបងអូនណាចង់បានតម្រុយតាមម៉ោងតម្រុយនៅនោះគឺដាក់ត្រង់ត្រង់អត់គុណទេចាហើយចូលសឹងតែគ្រប់វេនដែរណាបងអូនទាំងគ្នាតែអញ្ចឹងពុកម៉ែបងអូនចូលមកស្ដាប់សបិនយាយយប់មិញយាយសបិនឃើញមនុស្សប្រុសចងកស្លាប់ណាចាហ្នឹងហើយហើយស្រាប់តាមានអាចារ្យមានលោកមានបងប្អូនប្រុសស្រីជិះឡាននឹងហែសពបរោះហ្នឹងណាហ្នឹងហើយឃើញឡានណាគេហែសពបងអូនឃើញមានលោកមានអាចារ្យមានប្រុសមានស្រីអង្គុយលើឡានហ្នឹងចានឹងហែសពមនុស្សប្រុសហ្នឹងណាហ្នឹងហើយអញ្ចឹងយាយកាត់យក48 49 09 04 06 8 49 049 149អូសែអូសរអញ្ចឹងពុកម៉ែបងអូនចេះកាត់លេខអីក៏យកតាមនឹងទៅចាហើយក៏ជូនពរហេងហេងស្នាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye.